អង្គុយលេង Facebook ខ្ញុំអង្គុយលើពូកស្រាប់តែខ្មោចវាលងកំពុងឆាតអាយ៉ានិយាយសាសងសាក់តែខ្មោចវាលងវាលងទាញពូកកំពុងឆាតអាយ៉ានិយាយសាសងស្រាប់តែខ្មោចវាលងវាលងទាញពូកយប់មិញខ្ញុំកំពុងអង្គុយជ្រៀងខ្ញុំអង្គុយឃើញពីងស្រាប់តែខ្មោចវាលងយប់មិញខ្ញុំកំពុងអង្គុយជ្រៀងខ្ញុំអង្គុយឃើញពីងស្រាប់តែខ្មោចវាលងច្រៀងមិនទាន់ចង់បួយបត់ផងស្រាប់តែខ្មោចវាលងវាលងក្បែរពីងច្រៀងមិនទាន់ចង់បួយបត់ផងស្រាប់តែខ្មោចវាលងវាលងក្បែរពីងខែមុនពេលថ្ងៃរៀបលិចខ្ញុំទៅលេងក៏ពេចស្រាប់តែខ្មោចវាលងខែមុនពេលថ្ងៃរៀបលិចខ្ញុំទៅលេងក៏ពេចស្រាប់តែខ្មោចវាលងមិនទាន់បានដើរលេងសងផងស្រាប់តែខ្មោចវាលងលងនៅឯក៏ពេចមិនទាន់បានដើរលេងសងផងស្រាប់តែខ្មោចវាលងលងខ្ញុំនៅឯក៏ពេចណោះគេដេញចាប់ចោលខ្មែរវត្តប៉ូលីសចេញមកពួនតាមការពិតខ្មោចលងគេដេញចាប់ចោលខ្មែរវត្តប៉ូលីសចេញមកពួនតាមការពិតខ្មោចលងគិតទៅឃ្លានចោលអីផងគឺខ្មោចវាលងឲ្យប៉ូលីសចេញពួនគិតទៅឃ្លានចោលអីផងគឺខ្មោចវាលងឲ្យប៉ូលីសចេញពួនអើយទៅណាជួបតាខ្មោចមុខដែលដែលនឹងរស់មិនបានយូរទេខ្ញុំខ្ញុំទៅលេងចំការកស៊ូឃើញតែមីងបាត់ពូស្រាប់តែខ្មោចវាលងខ្ញុំទៅលេងចំការកស៊ូឃើញតែមីងបាត់ពូស្រាប់តែខ្មោចវាលងមិនទាន់បាននិយាយជាមួយមីងផងស្រាប់តែខ្មោចវាលងវាលងរកពូមិនទាន់បាននិយាយជាមួយមីងផងស្រាប់តែខ្មោចវាលងវាលងរកពូថ្ងៃមុនទៅប្រឡងចំរៀងខ្ញុំប្រឡងយកពៀនស្រាប់តែខ្មោចវាលងថ្ងៃមុនទៅប្រឡងចំរៀងខ្ញុំប្រឡងយកពៀនស្រាប់តែខ្មោចវាលងគេមិនទាន់ដាក់ពន្ទុឲ្យផងស្រាប់តែខ្មោចវាលងប្រចង់បានពៀនគេមិនទាន់ដាក់ពន្ទុឲ្យផងស្រាប់តែខ្មោចវាលងអាមុខតែតែចង់បានពៀនតែបីខ្ញុំទៅលេងក៏ពេចស្រាប់តែខ្មោចវាលងតែមុនពេលថ្ងៃរៀបលិចខ្ញុំទៅលេងក៏ពេចស្រាប់តែខ្មោចវាលងមិនទាន់បានដើរលេងសោះផងស្រាប់តែខ្មោចវាលងលងនៅឯក៏ពេចមិនទាន់បានដើរលេងសោះផងស្រាប់តែខ្មោចវាលងលងខ្ញុំនៅឯក៏ពេចណោះគេដេញចាប់ចោលខ្មែរវត្តប៉ូលីសចេញមកពួនតាមការពិតខ្មោចលងគេដេញចាប់ចោលខ្មែរវត្តប៉ូលីសចេញមកពួនតាមការពិតខ្មោចលងគិតទៅឃ្លានចោលអីផងគឺខ្មោចវាលងឲ្យប៉ូលីសចេញពួនគិតទៅឃ្លានចោលអីផងគឺខ្មោចវាលងឲ្យប៉ូលីសចេញពួនខ្ញុំទៅលេងចំការកស៊ូឃើញតែមីងបាត់ពូស្រាប់តែខ្មោចវាលងខ្ញុំទៅលេងចំការកស៊ូឃើញតែមីងបាត់ពូស្រាប់តែខ្មោចវាលងមិនទាន់បាននិយាយជាមួយមីងផងស្រាប់តែខ្មោចវាលងវាលងរកពូមិនទាន់បាននិយាយជាមួយមីងផងស្រាប់តែខ្មោចវាលងវាលងរកពូថ្ងៃមុនទៅប្រឡងចំរៀងខ្ញុំប្រឡងយកពៀនស្រាប់តែខ្មោចវាលងថ្ងៃមុនទៅប្រឡងចំរៀងខ្ញុំប្រឡងយកពៀនស្រាប់តែខ្មោចវាលងគេមិនទាន់ដាក់ពន្ទុឲ្យផងស្រាប់តែខ្មោចវាលងប្រចង់បានពៀនគេមិនទាន់ដាក់ពន្ទុឲ្យផងស្រាប់តែខ្មោចវាលងអាមុខតែតែចង់បានពៀនតែបី